តិចនិចហាត់ប្រាណ4នាទីដែលស្មើហាត់នៅកន្លែងហាត់ប្រាណ1ម៉ោងលំហាត់ប្រាណទី1ឈរដាក់ជើងឲ្យឆ្ងាយពីគ្នាបន្តិចបន្ទាប់មកចាប់ផ្ដើមបន្ទន់ជង្គង់ទយគូទៅក្រោយដូចជាអេរីយ៉ាបត់អង្គុយលើកៅអីដែរអ្នកត្រូវតែបន្ទន់ឲ្យទៀតតាមដែលអាចធ្វើទៅបាននិងត្រូវរក្សាខ្នងឲ្យត្រង់រួចសឹមត្រឡប់ទៅអេរីយ៉ាបត់ដើមវិញអនុវត្តដដែលដដែលរយៈពេល60វិនាទីជាការស្រេចលំហាត់ប្រាណទី2ដេកក្រាបដោយដាក់ដៃទ្រឲ្យដូចក្នុងរូបព្រមទាំងដាក់ជើងនិងជង្គង់ឲ្យជាប់គ្នាបន្ទាប់មកចាប់ផ្ដើមបន្ទន់ខ្លួនចុះក្រោមម្ដងបន្តិចម្ដងបន្តិចនិងរក្សាកែងដៃឲ្យគៀកជាប់នឹងខ្លួនរបស់អ្នករួចត្រឡប់ទៅអេរីយ៉ាបត់ដើមវិញអនុវត្តដដែលដដែលរយៈពេលតែ30វិនាទីជាការស្រេចលំហាត់ប្រាណទី3លំហាត់ប្រាណនេះជួយពង្រឹងសាច់ដុំពោះនិងដុតបំផ្លាញកាឡូរីបានថែមទៀតដោយគ្រាន់តែក្រាបដាក់ដៃទ្រដូចលំហាត់ប្រាណទី2ដែរប៉ុន្តែត្រូវលើកជើងផ្ដាំឡើងមកខាងមុខម្ដងបន្តិចម្ដងបន្តិចឲ្យដល់ដើមទ្រូងបន្ទាប់មកធ្វើការផ្លាស់ប្ដូរជើងនិងអនុវត្តឲ្យបាន30វិនាទីជាការស្រេចលំហាត់ប្រាណទី4ឈរដាក់ជើងឃ្លាតពីគ្នាបន្តិចព្រមទាំងដាក់ដៃជាប់ចង្កេះរួចឈានជើងឆ្វេងទៅមុខនិងបន្ទន់ជើងចុះឲ្យចេញជាមុំកែងប៉ុន្តែមិនត្រូវឲ្យជើងខាងស្ដាំប៉ះដល់កម្រាលឥតឡើយអ្នកត្រូវរក្សាជង្គង់ឲ្យត្រង់រួចសឹមធ្វើការផ្លាស់ប្ដូរជើងម្ខាងទៀតនិងអនុវត្តឲ្យបាន60វិនាទីជាការស្រេចលំហាត់ប្រាណទី5លំហាត់ប្រាណនេះជួយដល់កាយសម្បទារបស់អ្នកទាំងមូលដោយគ្រាន់តែឈរឲ្យត្រង់ជាមុនសិនរួចធ្វើការលោតដាក់ជើងកន្ធែកចេញពីគ្នានិងលើកដៃឲ្យផុតក្បាលបន្ទាប់មកលោតត្រឡប់មកអេរីយ៉ាបត់ដើមវិញនិងអនុវត្តដដែលរយៈពេល45វិនាទីជាការស្រេច